ជម្រាបសួរអ្នកស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Eman TT ចានៅពេលនេះក៏សូមលើកយកនៅរឿងរ៉ាវព័ត៌មានថ្មីនៅក្នុងសង្គមយើងមកជម្រាបជូនទៅដល់អស់លោកអ្នកដែលព័ត៌មាននេះដែរដាក់ចំណងជើងថាវ៉ាវសន្តាគារផ្កាយ5តម្លៃជិត180លានដុល្លារស្វាគមន៍ភ្ញៀវជាតិនិងអន្តរជាតិក្នុងពេលឆាប់ឆាប់នេះសន្តាគារផ្កាយ5 Hyatt Regency ភ្នំពេញដល់សកម Sky ដែលត្រូវបានវិនិយោគក្នុងទំហំទឹកប្រាក់ជិត180លានដុល្លារទាំងតម្លៃសាងសង់និងទីតាំងដែលក្រុមហ៊ុន Chip Mong Group ត្រៀមខ្លួនបើកជាផ្លូវការស្វាគមន៍អតិថិជនជាតិនិងអន្តរជាតិក្នុងពេលឆាប់ឆាប់នេះហើយដើម្បីចូលរួមចំណែកបម្រើឲ្យវិស័យទេសចរបដិសណ្ឋារកិច្ចក៏ដូចជាធុរកិច្ចថ្នាក់ដឹកនាំជាន់ខ្ពស់ក្រុមហ៊ុនជីបម៉ងក្រោមការដឹកនាំរបស់លោកជំទាវអ្នកឧកញ៉ាភិបហៀកអ្នកឧកញ៉ាលៀងខុននិងអ្នកឧកញ៉ាចាលៀងម៉េងដែលជាម្ចាស់សន្តាគារ Hyatt Regency ដែលជាសន្តាគារលំដាប់ពិភពលោកមានប្រភពកំណើតមកពីសហរដ្ឋអាមេរិកបានរៀបចំពិធីក្រុងពេលីដើម្បីបួងសួងសុំសេចក្តីសុខនិងភាពរីកចម្រើនឲ្យកើតមានដល់ពេលដែលសន្តាគារត្រូវបានបើកដំណើរការជាផ្លូវការសន្តាគារបែបប្រណិតនេះចាគឺមានដល់ទៅ270ចាជាស្រ័យ247បន្ទប់ស្នាក់នៅនេះគឺស្ថិតនៅចំបេះដូងនៃរាជធានីភ្នំពេញផ្សារភ្ជាប់ចាភ្ញៀវទេសចរនិងធុរជនមកពីគ្រប់ទិសទីនៃសកលលោកមកកាន់ប្រទេសកម្ពុជាលើកចាមុខមាត់វិស័យបដិសណ្ឋារកិច្ចបំរើតម្រូវការស្នាក់នៅបែបប្រណិតក្នុងវិស័យទេសចរជាពិសេសគឺបង្កើតឱកាសការងារដល់ច្រើនសន្ធឹកសន្ធាប់សម្រាប់ប្រជាជនកម្ពុជាវិស័យទេសចរជីបម៉ុងក្រូបគឺយកចិត្តទុកដាក់ក្នុងការងារអភិរក្សសម្បត្តិបេតិកភណ្ឌតាមរយៈការរក្សាទុកនិងការជួសជុលអគារសម័យបារាំងកំពស់ពីរជាន់នៃកណ្ដាលសន្តាគារ Hyatt Regency ភ្នំពេញដើម្បីបង្ហាញពីតុល្យភាពនៃសម័យបុរាណនិងសម័យទំនើបរបស់ប្រទេសកម្ពុជាសន្តាគារ Hyatt Regency ជាគម្រោងសន្តាគារនិងបដិសណ្ឋារកិច្ចដំបូងបង្អស់របស់ក្រុមហ៊ុន Chip Mong ដែលបានចាត់ដាក់ជាក្រុមហ៊ុនក្នុងស្រុកខ្នាតយក្សមួយដែលតែងតែផ្ដោតទៅលើការចូលរួមបរិច្ចាគទៅកាន់សង្គមវិញមិនតាន់នឹងចាប់ផ្ដើមដំណើរការផងសន្តាគារ Hyatt Regency ភ្នំពេញបាននាំមកនៃការកែនៅហេដ្ឋារចនាសម្ព័ន្ធក្នុងមូលដ្ឋានជំនវិញគម្រោងដើម្បីជាអត្ថប្រយោជន៍រួមសម្រាប់សហគមន៍ជាក់ស្ដែងការជួសជុលនិងស្ថាបនាពង្រីកផ្លូវលេខ178និងដាក់លូសងខាងចាប់ពីមហាវិថីព្រះនរោត្តមដល់វិថីព្រះស៊ីសុវត្ថិដែលចំណាយចាអស់ទឹកប្រាក់ជាង60ម៉ឺនដុល្លារដើម្បីសម្រួលដល់ធ្វើចាទេសចរចរាចរចារបស់សាធារណជនដែលធ្វើដំណើរកាត់សន្តាគារវត្តមានរបស់សន្តាគារ Hyatt Regency ភ្នំពេញរបស់ក្រុមហ៊ុន Chip Mong នឹងនាំមកនៅការធ្វើឲ្យកាន់តែប្រសើរឡើងសោភ័ណភាពរាជធានីភ្នំពេញក្នុងប្រវត្តិសាស្ត្រវប្បធម៌និងពាណិជ្ជកម្មដ៏សម្បូរធ្វើឲ្យកាន់តែបែបមួយនេះHyatt Regency ជាយហោមួយរបស់ Hyatt Hotel Corporation ដែលជាក្រុមហ៊ុនសន្តាគារសហរដ្ឋអាមេរិកមានវត្តមានក្នុងទីផ្សារអន្តរជាតិរយៈពេលជាង6ទសវត្សរ៍ហើយមកដល់ពេលនេះបច្ចុប្បន្ននេះសន្តាគារ Hyatt គឺមានចំនួនសរុប950នៅក្នុង67ប្រទេសក្នុង6ទ្វីបនៅលើពិភពលោកចាចឹងនេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចាវឌ្ឍនភាពនៃសន្តាគារលំដាប់ផ្កាយ5ចាដែលនឹងលេចឡើងនៅក្នុងរាជធានីភ្នំពេញចឹងការចំណាយដើមទុនអស់ចាំងច្រើនសន្ធឹកសន្ធាប់ចាដល់ទៅជាង180លានដុល្លារអាមេរិកឯណោះចាចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់ចឹងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសូមកុំភ្លេចចុច subscribe និងរកកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗសូមអរគុណសូមជម្រាបលាទៀតចាសសូម